อลไว้ได้ขยมตรนึนักนี้មានហេតុផលអ្វីដែលខ្ញុំត្រូវនៅក្រុងក្រីបើអស់ចិត្តម្តេចក៏មិនប្រាប់តាមត្រង់ហើយបើបានជាក្បត់ហើយត្រឡប់មកបញ្ឈឺទៀតធ្វើអ្វីមានហេតុផលណាអាចឲ្យបងស្មងនឹងអូនបើចិត្តប្រស្មួនមិនមែនមានតែអូនម្នាក់បងហ៊ានបំពានបងហ៊ានក្បត់ហ៊ានលួចលាបេះដូងស្ទើរស្ទាំងស្នាយអូលអង្គបងនៀបដើមបើបានជាតាមិនមកលាអូនកុំទុកដានជើងបងលើបេះដូងស្មោះអូនពីស៊ូវីសាតារាចម្រៀងសំនៀងផ្អែមមាននៅក្នុងរយៈសម័យហងមាសវល534អង្រួនចិត្តគ្រប់រសជាតិ